ែងស្ដាំពេជ្រសម្បត្តិអូមកពូគ្រប់គ្នាលោកមូលបាទកម្មករស្លាតាមខាងស្គមពេជ្រសម្បត្តិថ្ងៃនេះបាទគេហៅថាស្គមរបស់ពេជ្រហើយបាទពេជ្រសម្បត្តិត្រូវជួបរេណូវេតបណ្ដាញថ្ងៃនេះត្រូវជួបស្លាតាមដៃគេថាកំពូលឌឹងឲ្យស្វត់ទៀតផងបាទមកពីអាជីពនឹងគេហៅថាសិស្សអូនកម្មកររត់ខាងបាទចាំមើលថាចប់ដល់បែបណាទស្សនារបស់គ្នាបាទគូនេះដឹងតែល្អមើលបាទឆ្ងាញ់គោគ្រប់គ្នាហៅគូទីក្អីតែម្ដងបងប្អូនកៅសក់គឺការមុនលើកទី1របស់សម្បត្តិមកក្នុងសម្បត្តិជាតិអង្គមាសហើយការប្រកួតបន្ទាប់ថ្ងៃទី5ជាមួយនឹងកីឡាកររ៉ង់ដែលបាទជាកីឡាករល្អម្នាក់ដែរមកពីប្រទេសថៃបាទគាត់មានន័យថាកីឡាកររ៉ង់ប្រទេសហានថៃបាទថ្ងៃទី14ពេលសម្បត្តិនឹងប៉ាកីឡាកររិនដេវីតហើយជាកីឡាករកម្ពុជាបាទឈរលំដាប់ដែរតែល្អក្បាច់បាទអញ្ចឹងអាយ៉ាបាទតានេះមកកាច់បាទឡាតានីលោបាទសឿងស៊ូគាត់តាមពិតគាត់ស្គាល់តែគាត់និយាយថាអត់ស្គាល់បាទពូកាមុនគាត់ធ្លាប់មកប្រគួតទៅតកគាត់សុំអាបាងកញ្ញាថាចង់ជួបពេជ្រសម្បត្តិបាទឥឡូវនេះបានជួបដូចបំណងឯងគឺត្រឹមតែមួយទឹកប៉ុណ្ណោះបាទចូលប្រមាណដៃមកវិញបាទចុងក្រោយនេះថែមមកកែងបាទស្គាល់ពេជ្រសម្បត្តិហើយស្គាល់កែងគុណខ្មែរទៀតផងសំលេងសំទឹកហូរជាតួតរបស់អង្គបងនៅក្នុងស្ទូឌីយោរបស់ហងមី HTV ឥឡូវយ៉ាងម៉េចទៅមកយ៉ាងណាយ៉ាងណាហើយកីឡាករពីប្រទេសថៃយើងបាទកីឡាករជួបចិត្តទេហើយបាទលោកគ្រូពេទ្យបាទជួយពិនិត្យនិងជួយសម្រួលកីឡាករបកគោលគ្នារបស់យើងឥឡូវចាប់ទៅតាស្ទៀនពិសេសក្បាច់ពិសេសរបស់ក្រុមបីប្រៃបាទគេថាស្នែងវាផ្លាក់ឈាមរបស់យើងមានស្ទៀនពិសេសយ៉ាងណាសូមទស្សនាមើលរូបភាពព្រៃមកបាទកន្លប់ទុកតរិចឆ្វេងកន្លែងនេះមកមុ
ួយសិនបាទស្ទង់ទៀតសិនបាទសាលាតាំងកិត្តិយសបដូរដាក់ដឹករិចណែអើទស្សនាខោដល់មិនវាយតាមទឹកមួយដល់5វិញបើសិនជាវាយវិញអស់ពីសមត្ថភាពមានពីពេជ្រវិញនិយាយទៅកាន់រឹតនិយាយគេសួរសុខទុក្ខនិយាយបងខ្ញុំនិយាយថាអត់មានផងតែសាលាខោមិញក៏សុំទោសបងប្អូនអ្នកគាំទ្រកាលពីមិនសិនខ្ញុំខ្លាំងរហូតគាត់បាននិយាយថាគាត់អាចស្គាល់ពីសមត្ថទេបានលើខ្លួនឯងតែកាលពីមុនមកនៅខ្មែរលើខ្លួនគាត់ថាចង់ជួបខ្ញុំខ្លាំងទេបាទអាទៀងនេះមិនទីកោបញ្ញត្តិបញ្ចូលទេណាលឺខ្លួនឯងបើស្លាប់តាំងដល់ដែរស្គាល់ពិតសម្បត្តិណាផងឥឡូវស្គាល់ហើយតើយ៉ាងណាកីឡាប្រដូរហើយគឺជាមិត្តភាពកីឡាគឺជាការទូតយ៉ាងណាក៏សូមអរគុណពិតសម្បត្តិទេដែរកីឡាករជាដៃគូរួមហើយយើងទៅជួយលើកបាទអរគុណមែនទេលោក